បន្ទាប់ពីឃើញក្បាលកាជីរ៉ូចេញពីក្នុងហ្គេតនោះមកធ្វើឲ្យនាយករដ្ឋមន្ត្រីខឹងជាខ្លាំងប៉ុន្តែខឹងស្រែកបន្តបានប្រមាណផងក៏ហេយុនកាត់ក្បាលវាបាត់ទៅសាច់រឿងក៏បានកាត់មកនៅក្នុងអង្គការ Association នៅក្នុងប្រទេសកូរ៉េបរិយាអាខ្មៅនោះក៏បាននិយាយថាវាបានសម្លាប់កូនរបស់ជាមកនបើមិនបើគាត់ស្វែងរកវាឃើញប្រកាសណាស់វានឹងត្រូវបានសម្លាប់ដោយជាមកនហើយប៉ុន្តែនាងបានបញ្ជូនវាទៅប្រទេសជប៉ុនបាត់ហើយតែមិនចង់ដឹងអំពីលទ្ធផលទេវាកំពុងតែប្រឆាំងជាមួយនឹង Hunter នៅក្នុងប្រទេសជប៉ុននេះសាច់រឿងក៏បានកាត់មកការប្រយុទ្ធគ្នារបស់ហេយុនហើយនិងនាយករដ្ឋមន្ត្រីនេះវិញនាយករដ្ឋមន្ត្រីនោះបានប្រើប្រាស់ធម៌ពលរបស់គេធ្វើឲ្យរាយកាយរបស់គេនោះខ្លាចទៅជាកំអែភ្នំភ្លើងហើយក៏បានតក្បាលរបស់គេវិញឈ្មោះរបស់គេវិញគឺ Kiyosaki Choto ដែលជានាយករដ្ឋមន្ត្រីនៅក្នុងប្រទេសជប៉ុននេះទាំងមូលតែម្ដងហើយគេក៏ថែមទាំងជា top លេខ0នៅក្នុងប្រទេសជប៉ុននេះទៀតផងបើគិតពី rank នៅក្នុងប្រទេសកូរ៉េវិញគឺមាន rank SSS rank ឯណោះវាក៏បានប្រើប្រាស់ធម៌ពលកំអែភ្នំភ្លើងរបស់វានោះវាយទៅកាន់រាងកាយរបស់ហេយុនឡើងធ្លុះបាត់ទៅហើយសាច់រឿងក៏បានកាត់មកកាលពី3ឆ្នាំមុនបិសាចទាំងអស់គឺបានគ្រប់គ្រងទៅដោយ Gate ជាមួយនឹងពិភពលោកដ៏គួរឲ្យខ្លាចនេះគឺដោយសារតែធម៌ពលរបស់ Hunter មានប្រទេសមួយចំនួនក៏បានតតាំងជាមួយនឹង Hunter ផងដែរក៏ប៉ុន្តែពួកគេបានចាញ់យ៉ាងគួរឲ្យអាម៉ាស់បំផុត Hunter ជុំវិញពិភពលោកបានឈានទៅដល់ការយល់ស្របដើម្បីរស់រួមជាមួយនឹងមនុស្សហើយថែមទាំងយកឈ្នះប្រទេសមួយជាមួយនឹងកម្លាំងរបស់ Hunter ថែមទៀតផងចំណែកឯពួក Hunter ទាំងអស់នោះវិញគឺត្រូវបានមនុស្សជាច្រើនលើកដំកើងជាមួយនឹងថាមពល Awaken របស់ពួកគេហើយចំណែកឯប្រទេសដែលចាញ់ក្រោមដៃ Hunter នោះគឺជាប្រទេសជប៉ុននេះឯងហើយផលនោះគឺវាងាយស្រួលយល់ទេគឺដោយសារតែសមត្ថភាពរបស់នាយករដ្ឋមន្ត្រីមួយនេះឯងTojo គឺជាមនុស្សដែលមានកំណត់ចង់គ្រប់គ្រងពិភពលោកតាំងពីគាត់នោះមិនទាន់ Awaken មកម្ល៉េះទោះបីជាយ៉ាងណាក៏ដោយឆន្ទៈដ៏ធំរបស់គាត់នេះគឺកំពុងតែត្រូវបានរារាំងដោយបិសាចមួយនេះហើយលបងអានោះក៏ជាធម្មពល Generation ណា Hunter លេខ7ហើយនិង Hunter លេខ8ក្នុងប្រទេសជប៉ុនក៏បានហកមកដើម្បីប្រយុទ្ធជាមួយនឹង Heion លបងអាបិសាចនោះគឺវាអាច Generation បានណាបើសិនបើយើងកាត់ក្បាលវាប្រហែលជាវាងាប់មើលទៅហើយយនោះបានសម្លាប់ពួកវាម្នាក់ម្ដងបាត់ទៅហើយតើវាសម្លាប់ Hunter របស់ពួកយើងបែបនេះមែនទេ Tojo បានស្រែកប្រាប់គ្នារបស់វាថាបើសិនមកមានអាណាគេហ៊ានចាក់ចេញពីទីនេះយើងនឹងសម្លាប់ពួកឯងហើយក៏បានមើលមកទៅកាន់ Heion ទាំងកំហឹងតែម្ដងសាច់រឿងក៏បានកាត់មកនៅពេលដែល Tojo បានជួបទៅកាន់ Tanjiro ជាលើកដំបូងគេបានជួប Tanjiro នៅតាមបណ្ដោយផ្លូវមួយកន្លែងពេលនោះថែមទាំងជារដូវរងាថែមទៀតផង Tojo ក៏បានយក Tanjiro ទៅនៅជាមួយគេតែម្ដងក៏ប៉ុន្តែឥឡូវនេះបែរជាឃើញតែក្បាលរបស់គេទៅវិញកាត់មកកាន់ការប្រយុទ្ធគ្នារបស់ពួកគេទាំងពីរវិញ Tojo គឺបានប្រើប្រាស់ថាមពលកំអែភ្នំភ្លើងរបស់គេនោះបាញ់ទៅកាន់ Heion ហើយបន្ទាប់មកក៏លោតទៅវាយហេយុនទាំងកំផឹងតែម្ដងមិនថែមតែប៉ុណ្ណឹងនោះគេក៏បានប្រើប្រាស់ជាមួយនឹងថាពលភ្លើងរបស់គេចេញពីក្នុងដើមទ្រូងហើយក៏បានបាញ់ទៅកាន់ហេយុនថែមទៀតធ្វើឲ្យរាងកាយរបស់ហេយុនឆេះខ្ទេចខ្ទីគឺនៅស្អតែបំណែកឆ្អឹងតែប៉ុណ្ណោះវារៀបនឹងកាន់ក្បាលរបស់កានជីរ៉ូដើម្បីចាក់ចេញពីទីនោះទៅហើយបន្ទាប់មកប្រហែលផងហេយុនក៏បាន generate រាងកាយរបស់គេឡើងវិញម្ដងបន្តិចបាត់ទៅហើយក៏ធ្វើឲ្យ Tojo នោះគឺវាភ្ញាក់ផ្អើលខ្លាំងមែនទែនសាច់រឿងក៏បានកាត់មកនៅពេលដែល Tojo ហើយនិង Tanjiro បានយកឈ្នះប្រទេសជប៉ុនជាលើកដំបូងពួកវាក៏មានកម្រងក្នុងការទៅគ្រប់គ្រងប្រទេសកូរ៉េហើយនិងប្រទេសចិនថែមទៀតផង Tojo បាននិយាយទៅកាន់ Tanjiro ថាបើសិនបើសង្គ្រាមបន្តទៀតឯងអាចនឹងស្លាប់ណា Tanjiro មិនអីទេលោកបងខ្ញុំស្ទើរតែស្លាប់នៅតាមចិញ្ចើមផ្លូវនោះទៅហើយបើសិនបើគ្មានលោកបងនោះមកមើលខ្ញុំតាន់ទេដូច្នេះខ្ញុំនឹងបដូរជីវិតរបស់ខ្ញុំដើម្បីសងគុណលោកបងតែម្ដងតែយើងមានរឿងមួយឲ្យឯងធ្វើ Tanjiro នោះគឺនៅពេលដែលអ្វីត្រូវបានបញ្ចប់តើឯងអាចហៅយើងថាឪពុកបានទេ Tanjiro នោះគឺគ្រាន់តែជាអ្វីដែលយើងគិតតែប៉ុណ្ណោះតើឯងមិនឮយើងសួរទេកូនប្រុសសាច់រឿងក៏បានកាត់មកការប្រយុទ្ធរបស់ពួកគេទាំងពីរឯនេះវិញឥឡូវនេះនាយករដ្ឋមន្ត្រី Tojo នោះគឺបានលេងមែនតែនជាមួយនឹង Heion បាត់ទៅហើយចំណែកឯនារីដែលប្រើប្រាស់ធម៌ពលទាំងកកនោះគឺជាប្រពន្ធរបស់ Tojo ជាមួយនឹងធម៌ពលដ៏ខ្លាំងក្លារបស់ Tojo មួយនេះធ្វើឲ្យភ្នំនៅក្បែរនោះខ្លាចទៅជាភ្នំភ្លើងតែម្ដងនេះគឺជារាងកាយរបស់ Tojo ដែលមានឈ្មោះថា Magma Synthesis ជាមួយនឹងរាងកាយដ៏អស្ចារ្យរបស់គេនេះគេក៏បានប្រើប្រាស់ជាមួយនឹងចំហាយភ្នំភ្លើងនោះដុតទៅកាន់រាងកាយរបស់ Heion នៅសល់តែឆ្អឹងបាត់ទៅហើយថែមទាំងប្រើប្រាស់ជាមួយនឹងបន្ទុះភ្នំភ្លើងផ្ទុះទៅកាន់រាងកាយ Heion ថែមទៀតថាពងមួយនេះក៏ថែមទាំងប៉ះពាល់ទៅដល់ទីក្រុងទាំងមូលថែមទៀតផងបំណែកឆ្អឹងរបស់ Heion បានធ្លាក់ចូលទៅក្នុងភ្នំភ្លើង Tojo ក៏បានហៅទៅកាន់ម្នាក់ស្រីប្រើប្រាស់ធម៌ពលតកនោះឲ្យប្រើប្រាស់ដៃរបស់គេនោះបង្កកឡាវ៉ាទាំងអស់នោះទៅគឺដើម្បីឃុំឃាំងរាងកាយរបស់ Heion នៅទីនោះជារៀងរហូតតែម្ដងសាច់រឿងក៏បានកាត់មកក្នុងប្រទេសកូរ៉េដែលនេះគឺជាសន្តាគារកែមកងយើង
ហើយយើងក៏បានឃើញថាមាននារីម្នាក់កំពុងតែប្រើប្រាស់ធម្មពលរបស់គេនោះព្យាបាលទៅកាន់នរណាម្នាក់អញ្ចឹងចំណែកម្នាក់នោះវិញគឺជាអាមួយដែលបានសម្លាប់ម្ដាយរបស់ហេយុននោះឯងយើងមកមើលការប្រយុទ្ធគ្នាមិញនេះវិញថូជូក៏បានប្រាប់គ្នារបស់វាថាអាណាគេដែលមានធម្មពលខ្លាំងគឺនៅទីនេះសិនហើយចំណែកឯអាណាគេដែលអន់វិញគឺត្រឡប់ទៅវិញទៅហេឈប់សិនតើពួកឯងចង់ទៅណាយើងមិនទាន់ងាប់ទេវើយស្អីគេនៅជុំវិញខ្លួនយើងនេះវាក៏ជាឡាវ៉ាតាឡាវ៉ាគឺមានរសជាតិបែបនេះទេដូចជានៅក្នុងឈាមហ្គេតអញ្ចឹងការឈឺចាប់កំពេចកំពុកហ្នឹងយើងធ្លាប់ជួប 8000 ដងទៅហើយប៉ុន្តែការឈឺចាប់ទាំងអស់នោះគឺមិនដែលបានមកដោយងាយស្រួលនោះទេហេយុនបានព្យាយាមរើចេញពីឡាវ៉ាទាំងនោះជូតូឲ្យវាចេញមកទៀតហើយនោះអើយពិតជាចង្រៃពិតមែនតើពួកឯងចង់យកអាអ្នកប្រមាញ់នោះទៅណាជូតូបានហក់មកវិញដើម្បីប្រយុទ្ធជាមួយនឹងហេយុនបន្តទៀតសាច់រឿងក៏បានកាត់មកការសន្ទនារបស់ថូជូមួយម៉ារបស់ខ្ញុំនេះគឺមិនមែន generate បានសពគ្រប់នោះទេនៅលើโลกនេះគឺមានប្រទេសចំនួន4ដែលមាន hunter ខ្លាំងជាងគេគឺមានដូចជាប្រទេសចិនជប៉ុនអាមេរិកហើយនឹងប្រទេសរុស្ស៊ីចំណែកប្រទេសរបស់យើងវិញគឺជាប្រទេសដែលមាន hunter ខ្សោយជាងគេនោះឯងបើសិនបើពួកយើងអត់អាចគ្រប់គ្រងប្រទេសកូរ៉េខាងត្បូងបានទេនោះមានតែវិធីនេះទេដែលអាចប្រយុទ្ធប្រឆាំងជាមួយនឹងប្រទេសដទៃបានប៉ុន្តែកងទ័ពរបស់យើងនឹងត្រូវបានស្លាប់ជាច្រើនបើសិនបើពួកយើងនោះធ្វើសង្គ្រាមជូតូបាននិយាយថែមទៀតថាខ្ញុំអាចប្រយុទ្ធជាមួយនឹងសត្រូវច្រើនអ្នកបានទោះបីជារាងកាយរបស់ខ្ញុំត្រូវបានខ្ទេចខ្ទីក៏ដោយក៏អញនៅតែការពារប្រទេសរបស់អញដែរអាចង្រៃគ្រាន់តែចំហាយធ្លាក់របស់ជូតូនោះក៏ធ្វើឲ្យរាងកាយរបស់ហេយុននោះប៉ើងទៅឆ្ងាយគេក៏បានស្ទុះយ៉ាងលឿនវាយទៅកាន់ហេយុននោះបន្ថែមទៀតប្រើប្រាស់ជាមួយនឹងឡាវ៉ាគប់ទៅកាន់រាងកាយហេយុនជាមួយនឹងរាងកាយឡាវ៉ារបស់គេនេះក៏បានស្ទុះយ៉ាងលឿនហក់មកវាយហេយុនបន្ថែមទៀតនៅក្រៅបន្ទប់ភ្នំភ្លើងនោះវិញហាន់ណាមបានប្រាប់ទៅកាន់គ្នារបស់គេថានាយករដ្ឋមន្ត្រីរបស់យើងប្រាប់អ្នកនរគ្នាឲ្យចាក់ចេញពីទីនេះក៏ប៉ុន្តែនាងនឹងនៅទីនេះជាមួយនឹងគាត់មានអ្នកណាអ្នកប្រមាញ់ទាំងអស់នោះក៏បានប្រាប់ថាគេនឹងនៅទីនេះដើម្បីការពារនាយករដ្ឋមន្ត្រីរបស់គេផងដែរលើកនេះហេយុនមិនមែនមួយទល់មួយជាមួយនឹងជូតូនោះទេគឺមួយទល់នឹងអ្នកប្រមាញ់ទាំងអស់ដែលមកពីប្រទេសជប៉ុននេះតែម្ដងព្រមភ្លើងក៏បានផ្ទុះរាងកាយជូតូជាមួយនឹងហេយុននៅក្នុងនោះជូតូក៏បានគប់រាងកាយរបស់ហេយុនចេញទៅក្រៅវិញដើម្បីវាយគ្នាបន្តទៀតប៉ុន្តែគេមិនបានដឹងឯណាថាកូនចៅរបស់គេនោះគឺបានមកជួយគេល្មមរាងកាយរបស់ហេយុននោះចេះរែកខ្លួនឯងរួចគេក៏បានចាប់ដៃប្រពន្ធរបស់ជូតូនោះដើម្បីចុះមកក្រោមដូចគ្នាចំណែក Hunter ផ្សេងវិញក៏បានចុះមកជួយប្រពន្ធរបស់ជូតូផងដែរជូតូគឺមិនបានគិតយូរនោះទេក៏បានស្ទុះយ៉ាងលឿនដើម្បីជួយប្រពន្ធរបស់គេឱកាសនៅចិត្តហេយុននេះទៅហើយគេក៏បានកាត់ក្បាលរបស់ជូតូបើមើលទៅកាន់ Hunter ដទៃទៀតគេក៏បានប្រើប្រាស់ជាមួយថាពលអ្វីខាងរបស់គេនោះមកលើក្បាលរបស់ហេយុនដូចគ្នាក៏ប៉ុន្តែហេយុនបានចាប់ដៃរបស់ហាណានោះដាក់មកលើក្បាលរបស់ជូតូនេះវាធ្វើឲ្យជូតូនោះគឺមិនអាច generate ក្បាលរបស់ខ្លួនឯងភ្ជាប់ជាមួយនឹងខ្លួនបាននោះឡើយចំណែកឯរាងកាយរបស់ហេយុនវិញក៏បានបែកដោយសារតែធម្មពលតកកនេះដូចគ្នាបែកចេញមិនទាន់បានប្រមាណផងគេក៏បាន generate រួចបាត់ទៅហើយក៏បានដើរទៅកាន់ Hunter ទាំងអស់នោះដើម្បីសម្លាប់ពួកវាចំណែកហាណាវិញក៏បានសម្លាប់បាត់ទៅគេក៏បានសម័យឃើញជូតូបាននៅជាមួយគេក៏ប៉ុន្តែមិនទាន់បានធ្វើអ្វីគ្នាផងក្បាលរបស់ជូតូនោះក៏បានកកបាត់ទៅបន្ទាប់ពីបានភ្ញាក់មកគេក៏បានឃើញហេយុននោះបានសម្លាប់ទៅកាន់ Hunter របស់គេនោះអស់ទៅហើយនៅពីមុខគេនេះគឺជាក្បាលជូតូនោះតែម្ដងបន្ទាប់ពីឃើញបែបនេះគេក៏បានបង្កកខ្លួនឯងម្នាក់ទៀតទៅបើយើងមើលទៅកាន់សភាពសាកសពទាំងអស់នោះគឺដាច់ក្បាលទាំងអស់តែម្ដងទីបំផុតហេយុនក៏បានសម្លាប់ Hunter នៅក្នុងប្រទេសជប៉ុននេះអស់បាត់ទៅហើយគេក៏បានចូលទៅក្នុង gate ដើម្បីឆ្លងទៅកាន់ប្រទេសកូរ៉េវិញហើយសាច់រឿងក៏បានចប់តែត្រឹមនេះអ្នកនរហើយ sorry ផងអ្នកនេះសូមមិនបានផលទេដោយសារតែរបួសពេកហើយខ្ញុំនឹងព្យាយាមអភិវឌ្ឍវីដេអូខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃឲ្យវាកាន់តែល្អមើលជាងមុនទៀតហើយក៏អរគុណអ្នកគ្នាផងដែរដែលជួយគាំទ្រហើយនឹងបញ្ចេញមតិមួយចំនួនមកកាន់វីដេអូរបស់ខ្ញុំ